ជំរាបសួរបងប្អូនជ្រើមជាទីគោរពថ្ងៃនេះគឺជាថ្ងៃអង្គារ11ខែចេឆ្នាំមរកានបស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី20ខែមិថុនាគ្រិស្តសករាជ2017នៅពេលនេះនាងខ្ញុំយូចន្ទធានីសូមអញ្ជើញបងប្អូនជ្រើមជាតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅលោកសំរងស៊ីថាព័ត៌មានដែលលោកបានបញ្ចេញគឺបានពីផ្ទៃក្នុងបកប្រជាជនកម្ពុជាលោកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រវិទ្យុបារាំងអន្តរជាតិ AFE បានលើកឡើងឲ្យដឹងថាមួយរយៈចុងក្រោយនេះលោកសំរងស៊ីអតីតប្រមុខបកប្រឆាំងបានបញ្ចេញព័ត៌មានរសើបមួយចំនួនទាក់ទងទៅនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រធានបកប្រជាជនកម្ពុជាចំពោះប្រភពព័ត៌មានទាំងនោះលោកសំរងស៊ីបានអះអាងថាគឺលោកបានទទួលពីសមាជិកផ្ទៃក្នុងរបស់គណៈបកកាន់អំណាចគេហទំព័រវិទ្យុបារាំងអន្តរជាតិ AFE ដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈការអះអាងរបស់លោកសំរងស៊ីនេះបានធ្វើឡើងនៅក្នុងពេលជួបជាមួយនឹងសមាជិកគណៈបក្សសង្គ្រោះជាតិនៅក្នុងទីក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកនៅថ្ងៃអាទិត្យទី18ខែមិថុនាត្រូវនឹងថ្ងៃទី19ខែមិថុនានៅកម្ពុជាលោកសំរងស៊ីថែមទាំងហ៊ានអះអាងថាមានមេតបរបស់គណៈបក្សប្រជាជនកម្ពុជាបានមកសັບប្រាប់លោកថាគេនឹងគោរពតាមឆន្ទៈរបស់ប្រជាពលរដ្ឋនិងមិនធ្វើសង្គ្រាមណាមួយនោះទេបើតាមលោកអតីតប្រធានគណៈបក្សសង្គ្រោះជាតិដែលហ៊ុំពាត់ដោយបណ្ដឹងស្ទើរជុំចិត្តនៅតុលាការខ្មែរនេះការដែលសមាជិកផ្ទៃក្នុងគណៈបក្សប្រជាជនកម្ពុជាបញ្ចេញព័ត៌មានមកដល់លោកដូច្នេះក៏ព្រោះថាពួកគេបានដឹងជាមុនថាគណៈបក្សកាន់អំណាចនឹងចាញ់ឆ្នោតគណៈបក្សប្រឆាំងនៅឆ្នាំ2018ខាងមុខនេះសូមជម្រាបជូនថាកាលពីថ្ងៃទី18នឹងថ្ងៃទី19ខែមិថុនាតាមរយៈទំព័រ Facebook របស់ខ្លួនលោកសំរងស៊ីបានបញ្ចេញព័ត៌មានមួយស្ដីពីគណៈបកប្រជាជនកម្ពុជាបានជួលក្រុមហ៊ុនអន្តរជាតិមួយធ្វើការស្ទង់មតិឲ្យខ្លួនជាសម្ងាត់ចំពោះការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018ដោយឡែកកាលពីថ្ងៃទី16ខែមិថុនាលោកសំរងស៊ីក៏បានបញ្ចេញព័ត៌មានមួយដែរគឺទាក់ទងនឹងប័ណ្ណបញ្ជាសម្ងាត់ដែលលោកសំរងស៊ីបញ្ជាក់ថាជាប័ណ្ណបញ្ជារបស់លោកហ៊ុនសែនសរសេរតែកាន់មេបញ្ជាការកងកម្លាំងប្រដាប់អាវុធសម្រាប់អនុវត្តលើរុកលោកបើតាមលោកសំរងស៊ីបទបញ្ជានោះបង្ហាញឲ្យឃើញថាលោកហ៊ុនសែនរៀបចំបង្កសង្គ្រាមនិងសម្លាប់ប្រជាពលរដ្ឋពេលលោកសំរងស៊ីវិលត្រឡប់មកប្រទេសកម្ពុជាវិញហើយលោកសំរងស៊ីចាត់ទុកថានេះក៏ជាលេសមួយទៀតដើម្បីរំលាយគណៈបក្សសង្គ្រោះជាតិការស្ទង់មតិបានបង្ហាញថាអ្នកចូលចិត្តលោកហ៊ុនសែនតែជាងលោកសំរងស៊ីនិងលោកកឹមសុខាលោកនាងជាទីមេត្រីបើយោងតាមគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយដូចថាការស្ទង់មតិមួយដែលទៅត្រូវបានលោកសំរងស៊ីទម្លាយហើយមានការទទួលស្គាល់ពីអ្នកណាំពាក្យគណៈបកប្រជាជនកម្ពុជាផងនោះបង្ហាញថាអ្នកចូលចិត្តលោកហ៊ុនសែនមានចំនួន 55% កាលពីខែឧសភាបានថយចុះមកនៅ 40% នៅខែកញ្ញាឆ្នាំ2016ចំណែកលោកសំរងស៊ីមានអ្នកចូលចិត្ត 58% កាលពីខែសភាថយមកនៅ 46% នៅខែកញ្ញាឆ្នាំ2016ខណៈលោកកឹមសុខាមានអ្នកចូលចិត្ត 50% នៅខែកញ្ញាឆ្នាំ2016ដោយមិនឃើញការស្ទង់មតិកាលពីខែឧសភាឆ្នាំ2016នោះទេគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតថាការស្ទង់មតិដែលគេជឿថាគណៈបកប្រជាជនកម្ពុជាជាអ្នកជួលឲ្យក្រុមហ៊ុនដែលមានមូលដ្ឋាននៅប្រទេសអ៊ីស្រាអែលធ្វើនោះបង្ហាញទៀតថាអ្នកចូលចិត្តគណៈបកប្រជាជនកម្ពុជាមាន 41% កាលពីខែកញ្ញាឆ្នាំ2016ខណៈអ្នកចូលចិត្តគណៈបកសង្គ្រោះជាតិមាន 47% នៅក្នុងពេលជាមួយគ្នានោះចំណែកគោលនយោបាយកាត់បន្ថយអំពើពុករលួយវិញការស្ទង់មតិដដែលបង្ហាញថា 31% ជឿជាក់លើលោកហ៊ុនសែនហើយ 32% ជឿជាក់លើគណៈបកប្រជាជនកម្ពុជាខណៈ 60% ជឿជាក់លើលោកសំរងស៊ីនិងគណៈបកសង្គ្រោះជាតិលោកសំរងស៊ីដែលកំពុងនិរទេសខ្លួនឯងនៅក្រៅប្រទេសនោះក៏បានភ្ជាប់មកជាមួយនៅរបាយការណ៍ស្ទង់មតិមួយនេះកម្រាស់50ទំព័រដែលឯកសារនោះបានភ្ជាប់នៅខាងក្រោមទំព័រនៅឈ្មោះក្រុមហ៊ុន Saviv Strategy and Champagne កោចបបិទបញ្ចប់ការទទួលពាក្យបណ្ដឹងទាក់ទងទៅនឹងការបោះឆ្នោតឃុំសង្កាត់
លោកអ្នកនាងជាទីមេត្រីងារមកអែព័ត៌មានពីគេហទំព័រវិទ្យុអាស៊ីស្រីបានចុះផ្សាយឲ្យដឹងតាមរយៈគណៈកម្មាធិការជារៀបចំការបោះឆ្នោតកោជបបិទបញ្ចប់ការបរិច្ឆេទសម្រាប់ទទួលពាក្យបណ្ដឹងពីគណៈបកនយោបាយហើយនៅថ្ងៃទី19ខែមិថុនាតកតងនឹងការបោះឆ្នោតឃុំសង្កាត់កាលពីថ្ងៃទី4ខែមិថុនាការបញ្ចប់នេះគឺស្របគ្នានឹងការដោះស្រាយពាក្យបណ្ដឹងបានអស់ភាគច្រើនប្រធាននាយកដ្ឋានព័ត៌មាននិងតំណាក់តំណងសាធារណៈលោកខនកៅមនោមានប្រសាសន៍ថាគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតមិនបានទទួលពាក្យបណ្ដឹងអ្វីបន្ថែមទៀតនោះទេនៅថ្ងៃបិទបញ្ចប់ការបរិច្ឆេទទទួលពាក្យបណ្ដឹងថ្ងៃទី19ខែមិថុនាលោកបានបញ្ជាក់ថាបណ្ដឹងតាក់ទងនឹងការបោះឆ្នោតក៏ត្រូវបានដោះស្រាយចប់ផងដែរការដោះស្រាយនេះគឺជាការដោះស្រាយបានលឿនជាងការបរិច្ឆេទកំណត់មួយសប្ដាហ៍ដែលតាមនីតិវិធីគឺកោជបត្រូវដោះស្រាយបណ្ដឹងឲ្យបានរួចរាល់មុនការប្រកាសលទ្ធផលនៅថ្ងៃទី25ខែមិថុនានៅក្នុងចំណោមបណ្ដឹងដោះស្រាយទាំង52មានបណ្ដឹងចំនួន33ត្រូវបានពិនិត្យនិងសម្រេចបដិសេធដោយសារតែបណ្ដឹងទាំងនេះគោជបោចាត់ទុកថាផុតកាលកំណត់របស់ច្បាប់សម្រាប់បណ្ដឹងឬដែលហៅថាជាការឆ្លោះសិទ្ធិនៃការបណ្ដឹងគេហទំព័រវិទ្យុអាស៊ីស្រីដដែលនេះបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតតាមរយៈប្រធាននាយកដ្ឋានកិច្ចការបោះឆ្នោតនិងនីតិកម្មនៃគណៈបក្សសង្គ្រោះជាតិអ្នកស្រីមេងសុភារីថ្លែងថាបណ្ដឹងរបស់គណៈបក្សសង្គ្រោះជាតិសុទ្ធតែបានធ្វើនៅក្នុងរយៈពេលនៃនីតិវិធីទោះជាយ៉ាងណាក្តីអ្នកស្រីត្រូវតែទទួលយកព្រោះការសម្រេចនេះជាការបិទផ្លូវតវ៉ានៅក្នុងចំណោមបណ្ដឹងទាំង33នោះដែលត្រូវបានបដិសេធគឺគណៈបក្សសង្គ្រោះជាតិបណ្ដឹង22បណ្ដឹងមកពីខេត្តរាជធានីចំនួន7ហើយ10បណ្ដឹងទៀតគឺបណ្ដឹងដោយគណៈបក្សប្រជាជនកម្ពុជាមកពីរាជធានីនិងខេត្តចំនួន4បណ្ដឹងដែលបានដោះស្រាយភាគច្រើនគឺសុទ្ធតែសុំឲ្យរាប់សញ្ញាឆ្នោតឡើងវិញបណ្ដឹងចំនួន12ផ្សេងទៀតនៅមិនទាន់ច្បាស់នៅឡើយនោះទេលោកខនកៅមនោថ្លែងថាបណ្ដឹងទាំងនេះមិនតម្រូវឲ្យដោះស្រាយបានមុនការប្រកាសលទ្ធផលនោះទេតាមការបរិច្ឆេទកោជបនឹងប្រកាសផ្សាយលទ្ធផលនៃការបោះឆ្នោតជាផ្លូវការនៅថ្ងៃទី25ខែមិថុនាដែលធ្វើឡើងតាមកញ្ចក់ទូរទស្សន៍ជាតិតូតូកនិងនៅលើគេហទំព័ររបស់កោជបក្រុមហ៊ុនយីហោល្បីល្បីនៅអាមេរិកជំទាស់សេចក្តីព្រៀងច្បាប់ស្តីពីប្រាក់ខែនិងការដោះស្រាយចំនួនការងារលោកអ្នកនាងជាទីមេត្រីព័ត៌មានពីគេហទំព័រ Cambodia Daily បានចុះផ្សាយដឹងថាក្រុមដែលតំណាងឲ្យក្រុមហ៊ុនសម្លៀកបំពាក់យីហោល្បីល្បីមួយចំនួននៅក្នុងចំណោមក្រុមហ៊ុនសម្លៀកបំពាក់ធំធំបំផុតនៅសហរដ្ឋអាមេរិករួមមានក្រុមហ៊ុនសម្លៀកបំពាក់យីហោ Game និងក្រុមហ៊ុនសម្លៀកបំពាក់ Levi Strauss ផងដែរនោះក៏កំពុងតែជំរុញឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពិចារណាលើបទបញ្ញត្តិដ៏ជំរុញចម្រាស់នៅក្នុងសេចក្តីព្រៀងច្បាប់ចំនួន2ស្តីពីប្រាក់ខែនិងចំនួនការងារសហជីពនៅក្នុងស្រុកបានប្រមានរួចហើយពាក់ព័ន្ធនឹងសេចក្តីព្រៀងច្បាប់មួយដែលនឹងបង្កើតប្រព័ន្ធមួយសម្រាប់ដោះស្រាយប្រាក់ខែគោលដោយមានសំណើហាមលើការសិក្សាស្រាវជ្រាវពាក់ព័ន្ធនឹងប្រាក់ខែដោយគ្មានការឯកភាពជាមុននិងបំរាមលើការខិតខំណាមួយដើម្បីជួយដល់ការផ្សព្វផ្សាយឲ្យគណៈបកប្រឆាំងពាក់ព័ន្ធនឹងប្រាក់ខែនេះអង្គការពលកម្មអន្តរជាតិ ILO ក៏បានប្រមានអំពីផលលំបាកធ្ងន់ធ្ងរពាក់ព័ន្ធនឹងសេចក្តីព្រៀងច្បាប់មួយស្តីពីនីតិវិធីដោះស្រាយចំនួនការងារផងដែរនៅក្នុងលិខិតចុះកាលបរិច្ឆេទថ្ងៃទី7ខែមិថុនាដែលផ្ញើជូនលោកហ៊ុនសែនលោក Rick Hefenden ប្រធាននិងជានាយកប្រតិបត្តិសមាគមសម្លៀកបំពាក់និងស្បែកជើងអាមេរិក American Apparel and Footwear Association បានលើកឡើងថាលោកដឹងអំពីតម្រូវការច្បាប់ស្ដីពីប្រាក់ខែគោលនេះលោកបានបន្ថែមថាទោះជាយ៉ាងណាយើងព្រួយបារម្ភខ្លាចសេចក្តីព្រៀងច្បាប់នេះស្វាស្វែងរដ្ឋបិទលើការសិក្សាស្រាវជ្រាវនិងការពិភាក្សាជុំវិញប្រាក់ខែគោលដែលជាការងាររបស់ក្រុមប្រឹក្សាពិគ្រោះយោបល់ការងារ Label Advisor Council នេះលោកបានប្រមានថាការរឹតបន្តឹងទាំងនេះអាចបន្ថែមផលលំបាកធ្ងន់ធ្ងរលើការងារសិក្សាដែលកំពុងតែលំបាកស្រាប់និងរដ្ឋបិទព័ត៌មានដែលប្រើប្រាស់នៅក្នុងសេចក្តីសម្រេចដ៏សំខាន់នេះអង្គការការងារនិងសហជីពនៅក្នុងស្រុកលើកឡើងថាការទាមទារឲ្យមានការយល់ព្រមទើបអាចធ្វើការសិក្សាស្រាវជ្រាវនិងការហាមគណៈបកប្រឆាំងមិនឲ្យជាប់ពាក់ព័ន្ធនឹងប្រាក់ខែគោលក៏នឹងរំលោភលើសិទ្ធិសេរីភាពនៅក្នុងការនិយាយស្ដីរបស់ពួកគេដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញផងដែរ
ในขนมลิขารบักล้วนลูกไฮเฟนบินบันเลือกลางแท้สกัดเปลี่ยนฉบับดัสไซจุมลูกกลางยินนี้ก็อาจปะป้อดกรงปรึกษาอัญญากันดาปัจจุบันผ่องได้ตามระยะกาบักออกกาไอมิ้นบันดังบุกุลได้ขมิ้นกาปอดประพบบันแท้ได้ตรกาดำใบดัสไซบันดังแตงนี้ผ่องได้โลกบาลริกนสกัดไอเปลียงฉบับดัลอนุญาตอิสหจิบดักพดังการณ์ในระบักล้วนแต่การกรงปรึกษาอัญญากันดาต่อแต่สหชีพนุเมียนทันแนดำนางสมาชิกเพียจรันได้ตัดตัวบ้านและสาแต่เมียนกรรมกอเพียจรันเจียสมาชิกในขนมรงจับผ่องได้โลกบ้านเหลือหลังแท้การอนุญาตเอาแต่สหชีพเตียงนุเหลือโยกการในระบักล้วนแต่ดังกรงปรึกษานี้นั่งเพื่อเอากรรมกอเพียจรันขมิ้นวิธีดัสไซจุ่มลูระบักล้วนหนุ่ยบรรทออปีเมียนกาปีนัดตัวคล้วนเหลือสกัดไอเปลี่ยนฉบับนี้องการไอโลบันเหลือหลังแท้การประดอสเอาแต่สหชีพดำนางกรรมกอเพียจรันหนึ่งทั่วอิสระจีบโต้ยบัดบองสดในขนมกาทั่วจีดดำนางสมาชิกระบักล้วนหายทั่วอปุกเกขมิ้นและตะเพียบส้มใบแต่ต่อตังหนึ่งธนาดำนางสมาชิกพิจารณ์ระบอสหจีบมวยเสียงเตียนได้ซาแต่สหจีบเติร์ฟชีเยี่ยมดอสไลจุมลูระบักล้วนตามระยะกรงปรึกษานี้มนเปิลไออมเปียวนิวไอเมียนกาทั่วกตกรรมนุสหจีบโต้ยก็มันไอทั่วโดยชนะบันไดสิ่งใดเปลี่ยนฉบับนี้บันเหลือหลังแท้ขมิ้นนามันเนี่ยไอ้ทวีการศึกษาสายจิตวิทยาปอนังประคายโกลบันเต้บักขมิ้นการโยนโปร่งปีกระทรวงการเงี้ยหรือกรมปรึกษาประคายโกลได้เตรียมบันสไนเอาบังการหลังสมาสเพียกรมปรึกษาประคายโกลนี้หนึ่งเตรียมสำหรับโดยอนุกรดได้โดยไล่มวยหายสมาชิกระบักล้วนกำหนดโดยรัฐมนตรีกระทรวงการเงี้ย